នៅទីនេះផ្លូវទៅឆ្ពោះទៅទឹកធ្លាក់ជ្រាវនៅអត់ឆ្ងាយប្រហែលទៀតទេជិតដល់ហើយនៅខាងមុខនោះហើយនៅទីនេះពោពេញទៅដោយភ្នំទេសភាពស្អាតមែនទែនមានដើមត្នោតមានអីវាលស្រែខែវស្សាខៀវស្ងាត់ថ្ងៃ18កក្កដា2026ភ្លៀងរលឹមរហូតពីភ្នំពេញមកឥឡូវអាលឹមអត់ទាន់ដាច់ទេស្អាតស្អាតស្អាតមែនតើធានាថាស្អាតមកអត់មានក្តៅទេថ្ងៃនេះភ្នំនៅចំពីមុខទៅបន្តិចទៀតដល់ហើយទឹកជ្រោះជ្រាវខេត្តស្រុកថ្ពងខេត្តកំពង់ស្ពឺឃើញស្អាតពេកឈប់ថតជិតដល់ហើយនោះទៅខាងមុខបន្តិចទៀតដល់ហើយ